អនុញ្ញាតគោរពនឹងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញាក្នុងប្រិមត្តទាំងអស់គ្នាជាទីមេត្រីព្រឺកបាលគ្នាបុរៈម្នាក់រៀបចំពិធីជប់លៀងឲ្យពុបពួកអមមនុស្សតាមបណ្ដំចុងក្រួយរបស់មដាយពរមិញប្រទេសថៃជាការពិតណា ក <preach science sucking hello> ាលពីដើមសប្តាហ៍នេះបរិសុទ្ធជនជាតិថៃម្នាក់បានរៀបចំពិធីជប់លៀងបែបចិនមួយមានតុកអាហារដល់ទៅ36តុករួមមានកម្មវិធីកំសាន្តផ្សេងទៀតជាំ1ម៉ោងសម្រាប់ពូពូអមមនុស្សនៅទីបញ្ចោះសត្វដែលមានឈ្មោះថា Sawang Antiyan ក្នុងខេត្តឈុនបុរីប្រទេសថៃជុំវិញពិធីជប់លៀងដល់ចំណែកមួយនេះលោកតាណាវ៉ាន់ អាយុ43ឆ្នាំបានប្រាប់បណ្ដាញសារព័ត៌មានក្នុងស្រុកខាមະដៃរបស់ខ្ញុំបានប្រាប់ខ្ញុំថាគាត់ចង់រៀបចំពិធីជប់លៀងមួយសម្រាប់ពូពូអមនុស្សមុនពេលដែលគាត់ចែកឋានទៅជាក់ស្ដែងដូច្នេះគាត់អាយបរិភោគอาหารជុំគ្នាជាមួយមិត្តភ័ក្ដិនិងសមាជិកគ្រួសាររបស់គាត់ដល់តៃទីនដែលបានចែកឋានមុនគាត់ហើយពួកគេនឹងស្វាគមន៍គាត់ទៅកាន់លោកខាងមុខដែរ ហើយនៅទីបំផុតមុនពេលម្ដាយរបស់លោកបានទទួលអនិច្ចកម្មកាលពីពេលថ្មីថ្មីនេះលោកក៏បានបំពេញបំណងចុងក្រោយរបស់គាត់ផងដែរជាមួយគ្នានេះលោកអេកាលង្កអាយុ35ឆ្នាំដែលជាអ្នកទទួលរៀបចំពិធីជប់លៀងបានប្រាប់សារព័ត៌មានថៃដែរថាខ្ញុំបានប្រកបអាជីពរៀបចំពិធីជប់លៀងបែបចិនអស់រយៈពេលជាង18ឆ្នាំមកហើយ តែកមាននោនាម្នាក់ធ្លាប់ជួលឲ្យរៀបចំអាហារពេលល្ងាចសម្រាប់ក្រុមដូចនេះពីមុនមកទេនេះជាលឿកទី1សម្រាប់ខ្ញុំនិងអ្នកផ្សេងទៀតដែលខ្ញុំបានស្គាល់ដែលជាអ្នកប្រកបអាជីពដូចគ្នាវារៀងផ្លែកបន្តិចហើយខ្ញុំមានអារម្មណ៍ស្រៀវច្រឹងខ្នងខ្លះដែរចំពោះការរៀបចំតុកនិងបម្រើអាហារដល់ភ្ញៀវ ហើយបន្ទាប់ពីពិធីជប់លៀងត្រូវបានបញ្ចប់អាហារទាំងនោះត្រូវបានផ្ដល់ឲ្យប្រជាជនក្រីក្រនៅក្នុងតំបន់គួរឲ្យដឹងដែរថាជំនឿលើរឿងចម្លៃចម្លែកនិងប្រលឹងវិញ្ញាណជារឿងធម្មតាទៅហើយនៅក្នុងប្រទេសថៃជាក់ស្ដែងកាលពីខែកុម្ភៈកន្លងទៅនេះអ្នកស្រុកមួយក្រុមនៅក្នុងខេត្តឈុនបុរីក៏បានរៀបចំបាញ់ចាំងកុនសម្រាប់ពពកអមនុស្សផងដែរចានេះគឺជារឿងដ៏ចម្លែកមួយបរិយមម្នាក់ ធ្វើតាមបੰដំម្ដាយដោយគាត់បានប្រាប់ថាពេលដែលគាត់ស្លាប់ទៅសូមកូនធ្វើពិធីជប់លៀងមួយសម្រាប់ទទួលអមមនុស្សគឺពូពូខ្មោញដោយគាត់អាចបរិភោគអាហារជុំគ្នាជាមួយមិត្តភ័ក្ដិនិងសមាជិកគ្រួសាររបស់គាត់ដល់តៃទីដែលបានចែកឋានមុនគាត់កូនប្រុសពិតជាបានធ្វើតាមបੰដំរបស់អ្នកម្ដាយមែនរឿងនេះគឺពិតជាធ្វើឲ្យសំណាក់ប្រជាពលរដ្ឋជាច្រើនមានការភ្ញាក់ផ្អើល ជាពិសេសលបីពេញប្រទេសតែម្ដងមានការចោះយកពរមីន២អ្នកយកពរមីនលបីលបីថែមទៀតផងចំឡែកឯអ្នកទទួលរៀបចំកម្មវិធីនេះវិញក៏ពិតជាចំឡែកក្នុងចិត្តមែនតើដែលពីមុនមកមិនដែលមានអ្នកណាហៅគាត់ឲ្យទៅរៀបចំពិធីទទួលខ្មោចបែបនេះឡើយនេះគឺជាលើកទី1សម្រាប់គាត់ហើយគាត់ក៏មានអារម្មណ៍ថាព្រឺខ្ញាកខ្នងផងដែរពេលដែលរៀបចំកម្មវិធីនេះចា៎ហើយតេកតងពរមីននេះដែរក៏សូមបញ្ចប់តែត្រឹមនេះ សូមចុច subscribe និងគ្រប់កណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗផ្លែផ្លែជាបន្តទៀតសូមអរគុណសូមគោរពលា